ខ្ញុំមិនបាត់ថ្នាចង់បានអីទៀតទេមេរីកណ្ដឹងណាហ៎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 ដំរីខ្ញុំប្រាប់ឡើងប្រាប់ឡើងអ្នកទាំងអស់គ្នាចិត្តដល់បង្ហើយបែនជាពួកគេឆ្លងកាត់ទីនេះផ្ទះរបស់ពួកយើងនឹងត្រូវបំផ្លាញខ្ទេចខ្ទីមិនខានមិនមែនជាការល្អទេពួកគេនឹងថាមានបឹងនៅទីនេះពួកគេនឹងមកម្ដងហើយម្ដងទៀតផ្ទះរបស់យើងនឹងត្រូវដួលរលំដោយបាត់យើងរបស់ពួកគេយើងប្រឈមមុខនឹងគ្រោះថ្នាក់ណាស់ប្រសិនបើយើង
ញុំមិនចង់ចាក់ចេញពីកន្លែងនេះទេខ្ញុំក៏គិតអញ្ចឹងដែរយើងត្រូវរកវិធីដោះស្រាយបងហើយបងហើយមានវិធីមួយបន្តិចទៀតណាពួកគេត្រឡប់មកទីនេះយើងនឹងជួបហើយចរចាជាមួយពួកគេយើងនឹងស្នើសុំឲ្យពួកគេកុំឆ្លងកាត់ផ្លូវនេះទៀតតើពួកឯងយល់ស្របជាមួយខ្ញុំទេយល់ស្របមានតែអញ្ចឹងទេល្អមែនទែនទីបំផុតយើងបានរកឃើញបឹងដ៏ស្រស់ត្រកាលនិងសម្បូរបែបហើយចាប់ពីពេលនេះតទៅយើងមិនចាំបាច់ព្រួយបារម្ភពីការគុតគង់ទឹកទៀតទេសួស្តីបងដំរីសំលេងស្អីចេះសំលេងមកពីណាណគេពួកខ្ញុំជាកណ្ដុលដែលរស់នៅទីនេះស្មានតែនរណាកណ្ដុលទេអីហ៊ានមកឈរមុខផ្លូវរបស់ពួកយើងផងពួកឯងមិនចង់រស់ទៀតទេហ៎ពួកឯងមិនខ្លាចយើងជន់ងាប់ទេអីណែតាជាធំកុំនិយាយអញ្ចឹងសួស្តីកដុលតើមានអ្វីអាចឲ្យយើងជួយបានយើងចង់ជួបបងៗដើម្បីចរចាអំពីរឿងមួយចំនួនចរចាឯងតូចហើយខ្សោយបែបនេះមានអីចរចាជាមួយពួកយើងគួរឲ្យអស់សំណើចណាស់អាតាជាធំឈប់មាត់អើពួកឯងមានបញ្ហាអ្វីដែរនិយាយមកពួកខ្ញុំបានរស់នៅទីនេះរយៈពេលជាយូរមកហើយយើងបានសង់ផ្ទះរបស់យើងនៅក្រោមដីពួកបងបានឆ្លងកាត់ទីនេះហើយធ្វើផ្ទះរបស់យើងខូចខាតប្រសិនបើបងនៅតែធ្វើដូច្នេះទៀតពួកខ្ញុំនឹងមិនមានផ្ទះសម្រាប់ស្នាក់នៅទៀតឡើយពួកខ្ញុំសង្ឃឹមថាបងអាចដើរកាត់ផ្លូវផ្សេងទៀតនេះពេលក្រោយថាម៉េចមិនឲ្យដើរតាមផ្លូវនេះឲ្យដើរតាមផ្លូវណាវិញម៉េចឯងមិនទៅរកកន្លែងផ្សេងរស់នៅទៅបងអាចដើរផ្លូវវាងតាមព្រៃក៏អាចទៅដល់បឹងនោះដែរយើងធំណាស់យើងចាំបាច់ត្រូវសម្របសម្រួលតាមឯងដែរតាជាធំកុំនិយាយអញ្ចឹងអីយើងស្ទើរតែបំផ្លាញផ្ទះរបស់ពួកគេយើងមានកំហុសយើងសុំទោសណាយើងមិនមានចេតនាបំផ្លាញផ្ទះរបស់ពួកឯងទេទោះយ៉ាងណាក៏ដោយកុំបារម្ភទៀតអីចាប់ពីពេលនេះទៅយើងនឹងដើរផ្លូវវាងលែងប៉ះពាល់ដល់ទឹកដីរបស់ឯងទៀតហើយអរគុណបងដែលយល់ពីពួកខ្ញុំហេអ្នកទាំងអស់គ្នាមានធុំក្លិនជែកទេមែនតើដូចជាធុំក្លិនជែកមែនអូនៅទីនោះតើអូហូយជែកនេះផ្អែមណាស់ពួកវាបានជួបបន្ទាក់យើងហើយខ្ញុំប្រាប់ហើយថាមានវងដំរីមួយនៅទីនេះយើងនឹងរកប្រាក់បានច្រើនហើយលើកនេះមេងងឹតហើយយើងរៀបចំតង់សម្រាប់នៅទីនេះមួយយប់ទៅចាំស្អែកហើយគ្នាមកជួយយកដំរីទាំង3ក្បាលនេះទៅអូខ្ញុំមិនទាន់ចង់ងាប់ទេខ្ញុំមិនទាន់ចង់ងាប់ទេលោកបងដំរីកុំបារម្ភអីយើងនឹងជួយសង្គ្រោះពួកបងឥឡូវហើយអើកណ្ដុលឯងមកជួយសង្គ្រោះយើងតែជួយតាមរបៀបណាទៅយើងនឹងព្យាយាមកាត់ខ្សែពួរនេះដោយថ្មីរបស់ពួកយើងតែពួកបងត្រូវរក្សាភាពស្ងៀមស្ងាត់បើមិនអញ្ចឹងទេអ្នកប្រមាញ់គេនឹងដឹងខ្លួនចេញទៅប្រញាប់ឡើងចេញស្ងាត់ស្ងាត់ទៅប
ពួកបងមានសុវត្ថិភាពហើយកដលសូមអរគុណសម្រាប់ការសង្គ្រោះជីវិតរបស់ពួកយើងសំណាងណាស់ដែលមានពួកឯងនៅទីនេះបើកុំតែឆ្នោះទេមិនអីទេនេះជាអ្វីដែលយើងគួរធ្វើស្រាប់ហើយអូអរគុណមិត្តតូចៗរបស់ខ្ញុំខ្ញុំមកពិតជាខ្មាស់អៀនណាស់ដែលខ្ញុំបានមើលស្រាលនឹងនិយាយអក្រក់ៗដាក់ពួកឯងសូមអធិស្ឋានឲ្យខ្ញុំផងកុំបារម្ភអីពួកយើងមិនប្រកាន់អីទេកណ្ដុលអនុញ្ញាតឲ្យយើងរាប់អានឯងជាមិត្តផងណាបានតើដោយក្តីរីករាយមិត្តភាពពិតប្រាកដមិនសំខាន់អំពីភាពខុសគ្នានៃទំហំស្ថានភាពឬលក្ខណៈសម្បត្តិនោះទេគឺនៅពេលដែលអ្នកសុខចិត្តលះបង់ប្រយោជន៍ផ្ទាល់ខ្លួនដើម្បីជួយគ្នាទៅវិញទៅមកគ្មាននរណាម្នាក់អាចរស់នៅបានតែម្នាក់ឯងដោយគ្មានជំនួយពីមិត្តភ័ក្តិគ្រួសារនិងសង្គមនោះឡើយមិនថាអ្នកខ្លាំងប៉ុណ្ណាក៏ដោយសូមចុចលើប៊ូតុង Subscribe រួចចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូដ៏មានគុណតម្លៃអប់រំជាច្រើនទៀតពីក្រដាសស